្បីទទួលបានវីដេអូថ្មីៗសូមចុច Subscribe ឬចុចសញ្ញារូបកណ្ដឹងសូមអរគុណបាទសំណួរពី Kiva Phon លោកគ្រូតើធ្វើដូចម្ដេចទៅឲ្យយើងចង់រៀនបាទដើម្បីឲ្យយើងចង់រៀនតើតើយើងចង់ចេះយើងចង់ចេះយើងចង់ដឹងយើងចង់មានសមត្ថភាពយើងស្អប់ល្ងង់យើងស្អប់ល្ងឹតយើងចង់មានពន្លឺយើងចង់មានប្រាជ្ញាយើងចង់ឲ្យយើងដឹកនាំជីវិតរបស់យើងបានត្រឹមត្រូវមិនដើរធ្លាក់ផ្លូវមិនដើរបុកទ្វារមិនដើរបុកជញ្ជាំងមិនដើរបុកដើមឈើមិនដើរបុកខ្លាមិនដើរបុកភ្នំមិនដើរធ្លាក់ជង្ហុកយើងចង់ឲ្យជីវិតរបស់យើងដើរទៅមុខបានត្រឹមត្រូវទៅកាន់គោលដៅប្រកបដោយសុវត្ថិភាពហើយធ្វើឲ្យជីវិតមានស្ថិរភាពរហូតដល់ស្លាប់ណាដល់យើងអត់ចង់ចេះអត់ចង់ដឹងអត់ចង់ភ្លឺអត់ចង់ដើរបានត្រឹមត្រូវអត់ចង់ទទួលបានលទ្ធផលអត់ចង់បង្កើតប្រយោជន៍នៅលើផែនដីអានឹងមិនដឹងថាយើងរៀនធ្វើអីទេហើយយើងប្រហែលជាមិនចង់រៀនទេចឹងហើយបានយើងឃើញមានមនុស្សខ្លះអត់ចង់រៀនទេអត់ចង់រៀននឹងគឺថាមួយថ្ងៃមួយថ្ងៃរស់នៅបានត្រឹមតែកំដរផែនដីតែប៉ុណ្ណោះហើយវាពិតជាពិបាកនៅពេលដែលយើងអត់មានការចេះដឹងនៅក្នុងជីវិតយើងធ្វើអីក៏ខុសយើងធ្វើអីក៏ចាញ់គេយើងមិនចង់ឈ្នះគេទេប៉ុន្តែពិភពលោកវាត្រូវការប្រណាំងប្រជែងប្រកួតប្រជែងអញ្ចឹងហើយយើងត្រូវធ្វើកសិកម្មយើងត្រូវធ្វើការងារយើងត្រូវធ្វើស្រែធ្វើចម្ការយើងធ្វើការងារលំបាកលំបាកដែលខំប្រឹងយ៉ាងតោកយ៉ាកជាទីបំផុតតែលទ្ធផលវាមានតិចតួចវាបានតិចតួចខណៈពេលដែលគេខំធ្វើប្រកបដោយភាពវៃឆ្លាតគេបានលទ្ធផលធំដុំដល់គេបានលទ្ធផលធំដុំវាធ្វើឲ្យជីវិតរបស់គេនឹងបានសម្រាកមុនយើងដល់យើងធ្វើយ៉ាងល្ងឹតល្ងង់ហត់ឲ្យបានលទ្ធផលតិចដល់បានលទ្ធផលតិចជីវិតយើងវាមានន័យស្អីជីវិតយើងវាមានប្រយោជន៍ស្អីសូម្បីតែយើងស្ទូចត្រីហ្នឹងណាក៏យើងត្រូវតែរៀនឧទាហរណ៍ថាមនុស្សម្នាក់គេចេះស្ទូចត្រីមនុស្សម្នាក់ទៀតអត់ចេះស្ទូចត្រីអញ្ចឹងដើម្បីបានស្ទូចត្រីយកមកស្លក្នុងថ្ងៃហ្នឹងអ្នកដែលស្ទូចត្រីបានអ្នកដែលប្រកែស្ទូចត្រីនិងចេះស្ទូចត្រីហ្នឹងគេទៅដល់ដាក់ទៅ10នាទីបានត្រីយកមកផ្ទះវិញដេកកងចាក់ថ្លាឬក៏ដើរលេងឬក៏ធ្វើកិច្ចការងារផ្សេងៗទៅដល់តែពេលអ្នកអត់ចេះស្ទូចត្រីទៅអង្គុយមួយថ្ងៃហ្នឹងបានត្រីកន្លះច្រឡឃើញថាវាហត់យ៉ាងណាមិញយើងមើលនៅក្នុងជីវិតរបស់យើងក្នុងសង្គមនៅលើផែនដីទាំងមូលនេះបងប្អូនឃើញទេឃើញអ្នកខ្លះអាយុ30ខ្លះជាអ្នកមានអ្នកខ្លះអាយុ60មិនតាន់ខ្លះជាអ្នកមានផងអ្នកខ្លះអាយុ30បានសម្រាកហើយអ្នកខ្លះអាយុ60មិនតាន់បានសម្រាកផងអ្នកខ្លះក្នុងមួយជីវិតហ្នឹងនៅតែក្រីក្រតោកយ៉ាកដដែលអ្នកខ្លះជួបបញ្ហាគេចេះដោះស្រាយអ្នកខ្លះជួបបញ្ហាងាប់អ្នកខ្លះក្បាលជំងឺចូលក្នុងផុកគេអាចងើបឡើងវិញបានអ្នកខ្លះគ្រាន់តែធ្លាក់ជើងចូលផុកគឺថាលុតជង្គង់ដេកដួលនៅក្នុងផុកនោះតែម្ដងអញ្ចឹងនៅក្នុងជីវិតរបស់យើងវាមានបញ្ហាច្រើនអញ្ចឹងដែលទាមទារឲ្យយើងមានអាវុធដើម្បីទប់ស្កាត់ឬដោះស្រាយឬក៏ថាច្បាំងនឹងបញ្ហាទាំងអស់ហ្នឹងអាវុធដ៏មានប្រសិទ្ធភាពដ៏សំខាន់បំផុតគឺប្រាជ្ញារបស់យើងហ្នឹងយើងត្រូវរៀនដើម្បីប្រាជ្ញាបើយើងធ្វើកិច្ចការងារត្រូវមានសមត្ថភាពបើយើងរស់នៅក្នុងជីវិតត្រូវមានប្រាជ្ញានៃជីវិតហើយបើយើងអត់មានទេយើងប្រកាសជាល្ងឹតល្ងងជួបបញ្ហាជួបការលំបាកតោកយ៉ាកវេទនារហេមរហាមជាមិនខានអញ្ចឹងសំណួរដែលបងអូនសួរថាធ្វើម៉េចដើម្បីយើងចង់រៀនអញ្ចឹងយើងចង់ចេះអត់យើងសួរខ្លួនយើងមើលថាយើងចង់ចេះអត់យើងចង់មានអត់យើងចង់បង្កើតប្រយោជន៍ដល់ផែនដីអត់យើងចង់ស្រួលឬក៏អត់យើងចង់សនុកឬក៏អត់ជាការពិតណាស់នៅពេលដែលយើងអត់មានគោលដៅនៃជីវិតច្បាស់លាស់យើងប្រកាសជាមិនចង់រៀនទេព្រោះថាមិនដឹងបានប្រយោជន៍អីផងឥឡូវយើងសួរខ្លួនយើងវិញថាជីវិតរបស់យើងនាថ្ងៃអនាគតយើងចង់ខ្លាយទៅជានរណាឬថា5ឆ្នាំទៀតយើងចង់ខ្លាយទៅជានរណាឬថា10ឆ្នាំទៀតយើងចង់ខ្លាយទៅជានរណាហើយបើយើងនៅប្រហើអញ្ចឹងក្រោកពេលដេកអង្គុយក្បាលចដើប្រហើអត់រៀនសូត្រពង្រីកកន្តើយអញ្ចឹងតើ10ឆ្នាំទៀតយើងខ្លាយទៅជានរណា10ឆ្នាំទៀតយើងនៅតែជាយើងដដែលដែលយើងដដែលនោះជាយើងដទ្រុឌទ្រោមប៉ុន្តែខួរក្បាលរបស់យើងនៅតែមានចំណេះដឹងមានកម្រិតឬមានចំណេះដឹងតិចតួចតែប៉ុណ្ណោះវាជារឿងឆ្កួតលីលាដែលថាយើងចង់បានលទ្ធផលថ្មីប៉ុន្តែយើងមិនព្រមធ្វើអ្វីដែលថ្មីយើងធ្វើអ្វីដែលថ្មីមិនកើតបើយើងអត់មានសមត្ថភាពក្នុងការធ្វើវាដូច្នេះហើយជាបុព្វហេតុដែលយើងត្រូវរៀនដើម្បីមានសមត្ថភាពអាចធ្វើអ្វីទៅតាមអ្វីដែលយើងប្រាថ្នាចង់បានសំណួរមួយទៀតដែលយើងត្រូវសួរខ្លួនយើងថាយើងចង់ចេះដឹងចង់ដឹងឬក៏អត់យើងចង់ចេះចង់ដឹងឬក៏អត់ហើយបើថាចង់ចេះចង់ដឹងនឹងចង់ចេះចង់ដឹងយ៉ាងម៉េចភាពងងឹតងងុលនឹងយ៉ាងម៉េចបើយើងចង់ដឹងថាភាពងងឹតងងុលយ៉ាងម៉េចយើងបិទភ្នែកទៅឃើញយើងបិទភ្នែកហើយយើងដើរបាន1គីឡូដីទៅដើរទៅមុខឲ្យបាន1គីឡូដីដែលបិទភ្នែកទៅតើវាពិបាកយ៉ាងម៉េចជីវិតរបស់អ្នកដែលមិនចេះដឹងវាពិបាកអញ្ចឹងគឺដូចដែលយើងបិទភ្នែកហើយដើរអញ្ចឹង
ta vi srul te rư ko jeung sralanh a phiep ngot chăng ba tha jeung sralanh a nang jeung mbaich rien te tae ba tha jeung chong phlư jeung chong ban tot damna te mok ban lo ban trum trâu ban ngi srul luen rahas nang chap dol ko da prakop doy savatthaphiep jeung trâu rien dam bai yok chamnae dang rư samatthaphiep nu chi yien dael mien prang mien phleung pha dae aich nom jeung tveu damna chpuoh te kan ko da nei chivit robas jeung prakop doy savatthaphiep nâng đại miên phiếp bình lệnh, đại miên sở đây phiếp bình lệnh nơi chỉ vật. Đại chỉ vật các máu cứ tha, bạn chưa bỏ dọc hơi, bạn miên phiếp rịt rịt nông chỉ vật tiệt. Cho bà dương mình riêng vinh, vì dạng mệnh, bà dương mình riêng cứ tha. Dương bỏ cót chia nâng trâu sau cả, trâu sau sạch đài, trâu chư chạp, trâu kê mơ nghỉ. Dương xa cực tất hạ bà dương ọt miên là tập hồn, ở dụ xam sập chân nam, xa sập chân nam, hà sập chân nam, hốc sập chân nam, chân sập nam, rưu gọt sạp tà vinh. Ọt miên hạt phòn nâng dương rùa nợ bàn rịt rịt tế. Ọt miên là tập hồn dương rùa nợ bàn rịt rịt tế, dương rùa nợ bàn sạp bài tế. Ọt miên sạp mát tập hiếp cứ ọt miên sạp mát tập hồn lây. Hay ọt miên sạp mát tập hồn, gồm thà lái dương khuôn dương. Xông bây tại dương rùa nợ chủ mùi nâng cửa xa nâng ná. Cứ thà cửa xa nâng bàn mơ nghi dương bạc tà hơi, bàn mơ xa dương tà hơi. Hay bà dương miên bật đấy, bà dương miên bật bốn. Ta dương miên sạp mát tập hiếp ai nát, nông ca chân châm bây bạch thay ra xa khuôn ai, côn. Rư có thai dương sạp bài chất khổng ca để cắt máu mình sạp mặt phép hay bông bồn tục đo nẹ đợt tây mình trâm tại mình sạp mặt phép khổng ca chân châm bồn rư có chân châm bồn rư có chân châm côn bài tờ chìa bông bồn tục đo bồn côn rư có bồn đấy rư có ở phục một ai tờ vinh hay bà kê trụ trên dương bồ tài dương mình chè bồ tài dương mình đăng bồ tài dương mình sạp mặt phép bồ tài dương chìa mình nụ ạc bàn ca bồ tài dương chìa mình nụ đáy mình bà giáo bồ tài dương chìa mình nụ đáy bà hào tùm nê ta dương chư chạp tế bà dương mình chư chạp tế à nâng mình này thầy dương ạc chất hay bà dương ạc chất nâng này ạc chất ấy chạp mạch thư ấy tiết thầy bà thầy dương chạy chư chạp dương mình chất dương chạp đám stu stia prang prai riêng sô tử đám bay mình phlơng mũi nơi cả đào cả bán chui bóng phlư phlâu dương ai tốt đo cô đau nơi chỉ vật.